ឆាប់ឆាប់ឆាប់ណែកំពុងពេញខ្លាំងក្រំស្រ័យវាមានជីវិតខ្លាញ់តែប្រោះ
ស្រ័យតើអូនពេញចិត្តឲ្យបងចិត្តឬទេព្រោះក្រាស្រ័យឬឆ្ងាញ់សុំបងចេញឲ្យឆាប់ឆាប់ជើងឆាប់ណាកំពុងពេញខ្លាញ់ក្តាមស្រ័យវាមានជីខ្លាញ់តែប្រងក្តាមគេបដាច់ញ៉ាដៃបងជាអ្នកចិត្តក្តាមក្តាមក្តាមអូនក្តាមក្នុងព្រះស្រ័យពេញចិត្តឲ្យបងចិត្តឬទេព្រោះក្រាស្រ័យវាឆ្ងាញ់សុំបងចិត្តឲ្យឆាប់ឆាប់ឆាប់ណែកំពុងពេញខ្លាញ់ក្តាមស្រ័យវាមានជីខ្លាញ់តែប្រញាប់ក្តាមគេបដាច់ញ៉ាដៃអត់ដាច់ទេអូនបាទសុំគ្រប់ចិត្តចូលរងចាំបាទជាមួយដនត្រីសាស្ត្រស៊ីធុនបាទសួស្ដីម៉ែអូនសញ្ជាថាមិនពេកកែមិនបានម៉ែណាអូនមិនបានសបាត់សបាត់ទេតែអូនអស់មួយជីវិតថាស្រឡាញ់ណាស់ដល់ចឹងក៏មិនប្រែចិត្តដល់បានណែមិនមែនទេស្រីរាល់ថ្ងៃបងខំធ្វើការថាមានពេលឯណាប្រសាណាក្រុមស្រីស្នូមកមិនចោលទេស្នេហ៍អើយកុំរសាទូពេលយកពេលធូរមកមើលមកយកសពមកឡពេលមកស្រីមកហើយស្លៀកតាណាភាសាតែញ៉ាំបបោសយើងធ្វើឲ្យទន់ចិត្តនឹកស្មានថាអូនក្រៃអូមកសូមអូនវតាអូនអើយឈប់ផលទៀតហើយសពបានឡងសពណងផ្អែមណាស់ព្រះអើយ
កស្រីមកស្លៀកតែម៉ាទៅផ្សារទៅទិញខ្សែកយើងធ្វើឲ្យទន់ចិត្តនឹកស្មានថាអូនត្រេញអមងសូមអង្វរណាអូនអើយឈប់ពោទៀតហើយបានបងយកទៅធ្វើប្តីឯណាទៅផ្សារតែអីបងជួយចានអើយបងឯងខ្ញុំមិនអើយគឺជាម៉ែលើកឲ្យក៏មិនអើយយកដែរបងអូននឹកព្រួយរឿងប្រាក់ខែតែទេស្រីបងទុកឲ្យទាំងអស់អើហាមិនតែចូលមកតើឲ្យស្រីណាស្រងនឹងមកពីរុកដែននៅកំឡៃកន្លះមែនដែលក្នុងដូចជារូបអូតែកំឡងមិនប្រោសួតយ៉ាងតិចប្រពន្ធមួយកូនជីមួយម្លោណាដើរតែបោកគេឲ្យស្រឡាញ់ខ្លួនចាប់ថយទៅខ្ញុំមិនត្រូវការបងទេកំឡោះឯណាបាទជួបស្រីស្រងរោជិអូតែ